មន្តគាថាការពារភ័យទាំងឡាយទាំងពួងមន្តគាថាការពារភ័យទាំងឡាយទាំងពួងនេះគឺមានអានុភាពខ្លាំងណាស់ដែលយើងមិនអាចនឹងមើលរំលងបានហើយអ្វីដែលពិសេសត្រង់ហ្នឹងគឺមន្តគាថាតែមួយមេតែប៉ុណ្ណោះប៉ុន្តែមានអានុភាពដល់ទៅលើរឿងពីររឿងទី1គឺខាងចម្បាំងរៀងជួលបើសិនជាស្រុកមានសង្គ្រាមកើតឡើងការប្រើប្រាស់ដោយអាវុធយុទ្ធភ័ណ្ឌណាក្តីដែលភ័យកើតមាននៅក្នុងពេលនោះយើងអាចសូត្រនៅលើមន្តគាថានោះចំនួន3ចប់ក៏បាន7ចប់ក៏បាន9ចប់ក៏បានពេលដែលយើងសូត្រចប់ភ័យទាំងឡាយទាំងពួងมันអាចកើតមានមកលើខ្លួនយើងបានឡើយហើយអ្វីដែលពិសេសជាងនឹងទៅទៀតគឺការពារនៅលើរឿងវិជាមន្តខ្មៅបើយើងនិយាយអំពីវិជាមន្តខ្មៅវិញគឺកើតចេញអំពីមនុស្សដែលរៀនអាគមឬក៏កើតចេញអំពីអមនុស្សដែលជាអ្នកបណ្ដាលណាពុកម៉ែបងប្អូនដូច្នេះបើសិនជាយើងមានការភ័យខ្លាចនៅលើគេចាញ់ផ្ចាលធ្វើបាបនៅលើរាងកាយរបស់យើងដែលយើងមិនបានដឹងមុនបងប្អូនអាចប្រើប្រាស់នៅលើមន្តគាថានេះបានអាចជួយការពាររារាំងនៅលើរឿងទាំងអស់នោះមិនឲ្យមានភ័យកើតឡើងមកដល់ខ្លួនយើងហើយសម្រាប់មន្តគាថានេះដែរគឺมันមាននៅក្នុងក្បួនសិលសាស្ត្រដែលគេបានបោះពុម្ពផ្សាយឡើងនៅក្នុងអំឡុងឆ្នាំ2000 2008 2013គឺมันមានឡើយនៅក្នុងក្បួនសៀវភៅទាំង3ហ្នឹងណាពុកម៉ែបងប្អូនប៉ុន្តែអ្វីដែលខ្ញុំទទួលបាននេះគឺបានអំពីគ្រូបាអាចារ្យដែលលោកយកអំពីសត្រាស្លឹករឹតយកមកបង្ហាញហើយក៏ណែនាំមកដល់ខ្ញុំដើម្បីឲ្យខ្ញុំនេះរៀនទន្ទិញចេះចាំហើយយកទៅប្រើប្រាស់ពេលណាដែលចាំបាច់ហើយខ្ញុំគិតថាមានប្រយោជន៍ខ្លាំងណាស់សម្រាប់បងប្អូនទាំងអស់គ្នាទើបខ្ញុំបាទនេះផលិតជាមាតិកានេះដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់ពេញចិត្តនៅលើវិស័យមរតកដូនតាហើយជាដំបូងនេះខ្ញុំបាទត្រាក៏សូមធ្វើការគោរពជម្រាបសួរទៅកាន់លោកឪពុកអ្នកម្ដាយនិងអំពូមីងក៏សូមសួស្តីដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅលើមាតិកាដែលគ្រឿងខ្មៅអង្គររបស់យើងខ្ញុំបានផលិតឡើងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តនៅក្នុងការចែករំលែកសូមកុំភ្លេចជួយចុច like page និងចុច like វីដេអូដែលបងប្អូនកំពុងតែទស្សនាផងបើសិនជាមានការពេញចិត្តហើយសម្រាប់ឱកាសថ្ងៃនេះដែរគ្រឿងខ្មៅអង្គរយើងខ្ញុំនឹងយកនឹមយកមួនគាថាមួយមេប៉ុន្តែមានអានុភាពនៅលើរឿងពីរដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាហើយសម្រាប់មួនគាថានេះជាដំបូងនេះយើងត្រូវតែសូត្រនមោតាសៈចំនួន3ជាប់ចាប់ផ្ដើមជាមួយនឹងខ្ញុំនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈឥឡូវនេះយើងចាប់ផ្ដើមឡើងនៅព្រះគាថាតែម្ដងបច្ចេកពុទ្ធោនមោពុទ្ធិយៈអ្នកបិទមោបាំងពុរៀងទ្វាខាងអរហង្គហង្រៈម្ដងទៀតបច្ចេកពុទ្ធោនមោពុទ្ធិយៈអ្នកបិទមោបាំងពុរៀងទ្វាខាងអរហង្គហង្រៈម្ដងទៀតគម្រប់3ដងបច្ចេកពុទ្ធោនមោពុទ្ធិយៈអ្នកបិទមោបាំងពុរៀងទ្វាខាងអរហង្គហង្រៈសម្រាប់មួនគាថានេះមិនថាយើងប្រើប្រាស់នៅលើរឿងចម្បាំងរៀងជុលឬក៏ប្រើប្រាស់នៅលើរឿងការពារវិជាមន្តខ្មៅយើងត្រូវតែសូត្រនមោតាសៈចំនួន3ជាប់សូត្រនៅលើគាថានេះចំនួន9ដងទៅពុកម៉ែបងប្អូនសូត្រដើម្បីការពាររារាំងនៅលើរឿងភ័យទាំងឡាយទាំងពួងដែលបំរុងនឹងកើតមានមកលើខ្លួនយើងណាបងប្អូនហើយសម្រាប់ការចែករំលែកនេះដែរគឺខ្ញុំបាទត្រាដែលជាស្ថាបនិកនៃគ្រឿងខ្មៅអង្គរខំព្យាយាមសម្រាប់សម្រាំងធ្វើជាពិសេសដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបើស្រឡាញ់ពេញចិត្តសូមចូលរួម like ហើយនិង share បើមានចម្ងល់ក៏អាចទម្លាក់ជា comment នៅខាងក្រោមបានចែករំលែកឡើងវិញដោយគ្រឿងខ្មៅអង្គរ។